យ៉ាបងប្អូនដល់ម៉ោងគិតជីលុយបងប្អូនរវាងកីឡាករកូនសិស្សគ្រូពេជ្រផាន់ប៉ះជាមួយនឹងកូនសិស្សលោកគ្រូវិគីបងប្អូនបាទមិត្តសម្លាញ់គាត់គង់ប៉ះគ្នាបងប្អូនបាទមកខាងនោះបាទកូនសិស្សគ្រូពេជ្រផាន់មកខាងនោះបាទកូនសិស្សគ្រូវិគីហើយកូនសិស្សគ្រូវិគីនេះគឺជាបង្គោលខៀវហើយកូនសិស្សគ្រូពេជ្រផាន់នោះបង្គោលក្រហមបញ្ជាក់បងប្អូនគូនេះគឺជាគូម៉ារ៉ាតុងបងប្អូនដណ្ដើមពានណាឈ្នះបានពានមួយបាទប៉ុន្តែការប្រកួតនោះញាក់សាច់បងប្អូនហើយបាទកីឡាករបង្គោលក្រហមឈ្នះក្រាក់ក្រាញ់បាទកីឡាករបាទបង្គោលខៀវនេះឈ្នះបាទកូនសិស្សលោកគ្រូឡុងវិបុលឡើងមកជួបគ្នាបាញ់កាប់លើកនៅបាទសង្វៀនគ្រប់គុណខ្មែរបងប្អូនបាទអញ្ចឹងបងប្អូនអាចទស្សនាការប្រកួតកីឡាករខ្មែរបាទខ្មែរវាយដណ្ដើមពានបងប្អូនគូម៉ារ៉ាតុងបាញ់កាប់លើកគូនេះបងប្អូនបាទមានទុកបុកឲ្យគ្នាទេបងប្អូនដាក់គ្នាយកដាក់គ្នាយកចង់តែផ្ដាច់ទេប៉ុន្តែអាកាសវាតិចតួច លោកអ្នកត្រូវការទំនុកចិត្តខ្ពស់មែនទេនេះណែអឹងឆៃលក់ឧបករណ៍ជាងនិងម៉ាស៊ីនកសិកម្មយ៉ាងសម្បូរបែបដូចជាម៉ាស៊ីនកាត់ស្មៅម៉ាស៊ីនជំរះស្មៅម៉ាស៊ីនខួងដីដាំដំណាំដាំបង្គោលរបងម៉ាស៊ីនបាញ់ថ្នាំធុងបាញ់ថ្នាំប្រាគុយម៉ាស៊ីនបូមទឹកក្បាលបាញ់ទឹកនិងឧបករណ៍កសិកម្មជាច្រើនប្រភេទទៀតព្រមទាំងមានម៉ាស៊ីនបុកដីម៉ាស៊ីនបង្ហាប់ដីម៉ាស៊ីនកាត់បេតុងនិងម៉ូទ័រជាច្រើនប្រភេទថែមទៀតផងរុះរាន់ឡើងសូមធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទនិង QR Telegram ឥឡូវនេះ បោកជង្គង់អូតែរបស់សុភ័ក្រយ៉ាអត់អីបាទអត់អីចាក់ជង្គង់ទៅពីកសលបាទគេបានថាកុសលក៏ប្រើកម្លាំងច្រើនជាងសុភ័ក្របាទវគ្គជំរុះបាទឥឡូវមកជួបគ្នាយ៉ាងតិចរាប់ពិបាកដែរបាទនេះបោកជង្គង់មួយទៀតមួយដៃឆ្វេងរបស់អាយ៉ាទៅដល់ទៀតមួយដៃឆ្វេងរបស់សុភ័ក្រចាក់មកជង្គង់ជង្គង់របស់កសលលុតចកាមកហើយ អ្នកជួយពីកសលមកឲ្យស្ដាប់សពីសុភ័ក្រតម្លេចបាច់កាប់3ម៉ែត្រ4 1 2 3 4 5 6 7 8 បាទលោកជិត ត របស់សុភ័ក្រទៅបន្តទៀតពុទ្ធឆ្វេងពីកសលសុភ័ក្រចំហគេនៅល្អបាទសុភ័ក្រតិចតាមតិចតាមតិចតាមឲ្យឆ្វេងឆ្វេងស្ដាប់របស់សុភ័ក្រឲ្យឆ្វេងស្ដាប់សុភ័ក្រតោះឆ្វេងសុភ័ក្រឲ្យស្ដាប់សុភ័ក្រឲ្យឆ្វេងសុភ័ក្រតិចតាមឲ្យស្ដាប់សុភ័ក្រចាក់ជង្គង់សុភ័ក្របាទមើលបាទមើលរុញលោកជិតតាមមកហើយ អើបើថាចំណតទៀតពងដេញតាមបោកពុកឲ្យស្ដាប់ពីទៅវាពុកឲ្យជួយស្ដាប់ទៅវាពុកឲ្យស្ដាប់ពីកសលចាក់មកជង្គង់ជង្គង់ជង្គង់របស់ទៅវាអត់អីពុកឲ្យស្ដាប់ដេញតាមពីសងភៈអូបាទទៅបន្តទៀតបាទបាទអរគុណច្រើនគូមកទៅវាប្រេងព្រមបាទកសលចាប់ប្រាំដងទៅប្រេងធ្វើអត់ត្រូវតែតាមមួយពីពុកសុភ័ក្របាទសិក្សាបាយជាកាយសម្រាប់បងប្អូនមួយមួយទៅព្រីបាទព្រោះថាគេបានប្រគល់ណាស់បាទតាមពីរបស់ជួយស្នាមទៅឆ្នេះបាទអ្នកដែលឈ្នះអ្នកទទួលបានទឹកប្រាក់រៀលផងជាមួយនឹងពេលវត្តហើយអាចនឹងបាទធ្វើបានអត់ធ្វើបានទឹកប្រាក់អត់ផងបាទទីទីឲ្យនៅសមាវតាព្រោះថាក៏បានអ្នកដែលជួយស្នាមទៅឆ្នេះ ទៀងទៀងទៅគ្រូជំរាបកចាញ់អូហូទឹកទី2នេះមានអ្វីប្រែគ្រូមានរឿងទៅនិយាយគ្នាហើយជួយមើលដៃពីដើមកសស្ដាប់ពីដើមកសស្ដាប់ដល់ត្រង់ពីដើមកសអាចជួយពីដើមកសបាទចាក់សោតូពេញសុភ័ក្ររលកខ្លួនរលកខ្លួនដើរចូលមកស្ដាប់អត់ព្រឹកខ្លួនដែរទេដើរចូលមកវិញពីសុភ័ក្រធាក់ទល់មកទៅសិនពីពីដើមកសជួយខាងស្ដាប់ទៅទៅពេញសុភ័ក្រដាក់គ្នាចាក់ចូលស្ដាប់ពីពេញសុភ័ក្រចង់ជួយបាទបន្តទៅចូលបាទពេញសុភ័ក្របាទអាចថាក៏មានតែបានតិចដោយសារទឹក បាទប្រគល់ដំបងគាត់ដូចគាត់តាមតែតែទេបាទជួយស្ដាប់ជួយចំណងទៀតស្ដាប់សងទៅពីដើមកសជួយទៅស្ដាប់ទៅពេញសុវៈជាសងទៅពីរីពីដើមកសបាទបន្តដើរចូលជួយបាទវាឆោតទៅពេញសុវៈមកក្រហមស្ដាប់ខាងជួយពីពេញសុវៈសងសងមកវិញពីដើមកសដល់ចូលស្ដាប់ដល់ជួយទៅពេញសុវៈបាទតែកសជំនួសស្ដាប់ពីលោកតែជំនួសស្ដាប់ទៅវិញពីពេញសុវៈជួយជួយជួយមកមិនមិនបានបាទសម្រាប់អ្នកដើម្បីបាទជួយស្ដាប់ពីពេញសុវៈចូលជួយចាក់ជំនួសស្ដាប់ពីដើមកសទីជុំស្ដាប់ពីពេញសុវៈរុញបាទទីទៅបែកចោលដល់អស់មកអន្តរការខ្ចីកម្លាំងគាត់ស្ដាប់កាត់គោជាក្រំជួយស្ដាប់សងទៅវិញគ្នាបកការជួយពីដៃរសហើយក៏ពីពីដៃក៏អូបាទខំបច្ចេកទេសខំឡើងខាងទៅថាអានអានមួយក្រចឹងបាទជួយស្ដាប់ទៅវិញទីសម្រាប់ស្ដាប់មកវិញទីគ្នាពីរសអត់ដល់ជួយស្ដាប់ពីវិញចាក់ឈ្មោះស្ដាប់ពីវិញអូបាទអរគុណបាទក្រោមមកបន្ត រដ្ឋបាលជាតិចូលមកដល់អឺគូនេះទឹកទី3សម្រាប់បង្គោលខៀវរីគីតានកសលនេះថាជាទឹកទី6សម្រាប់គាត់ហើយបាទដោយសារតែគាត់ប្រកួតជំរុះក៏ចាយពេលអស់3ទឹកខណៈតែបង្គោលខៀវនេះគេថាទឹកតែទឹកទី4ទេបាទដោយសារតែវគ្គជំរុះនេះក៏ប្រកួតគូប្រកួតត្រឹមតែទឹក4ឥឡូវនេះរីគីបាទតានកសលជាយាមសងខណៈតែពេញសម្ភារអឺផ្ដាប់ជាយាមដាក់គម្រាមបាទជ្រុំជើងខ្សែមួយដល់ផុតដៃស្នាមរបស់កសលគាត់ឆ្វេងរបស់សម្ភារបាត់ដៃស្នាមរបស់សម្ភារបាទតោនេះតែអត់ទាន់ធ្វើចូលចាំអោបជាប់ហើយជុំគងរបស់សម្ភារជុំគងកសលជុំគងស្របគ្នាមួយជុំគងរបស់បបាយបាទឲ្យបន្តការប្រកួតស្ទូចូលទៅបាទខាងតូមួយចាំមើលថាតើម្ចាស់ទៀតអត់ធ្វើនឹងប្រាក់លានជាកីឡាកររុំណាបាទគណៈដែលការប្រកួតវគ្គជម្រុះនេះគឺទទួលបានកម្មការម្នាក់មួយលានរួចរាល់បាទតស្ដាប់កាត់លុកនៃស្នាមរបស់បាទសម្រាប់ស្ទូចូលបាទអាយ៉ាបាទកសលទៅជាមានចិត្តក្នុងការស្ពើតែចូលមកវិញតិចតិចបាទពេលនេះរំលងទៅអស់មួយនាទីនៅក្នុងទឹកទី3ដែលជាទឹកកាត់សេចក្តីបាទតាក់ឲ្យជួយស្នាមរបស់សុភ័ក្រលុកស្នាមសងវិញរបស់កុសលបាទពីស្ទួចជាប់គ្នាបាទទាត់មួយលុកមួយ។